បាទអនុញ្ញាតគោរពជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះមកត្រឡប់មកជួប admin សាជាថ្មីម្ដងទៀតហើយជាមួយនឹងតម្រុយឆ្នោតយន្តប្រចាំថ្ងៃដែលតម្រុយឆ្នោតយន្តរបស់យើងថ្ងៃនេះផងដែរគឺថ្ងៃទី22ខែ7ឆ្នាំ2026បងប្អូនហ្នឹងហើយអញ្ចឹង admin ទៅវិញចង់ដឹងថាបងប្អូនណាខ្លះដែលបាននៅរបស់ admin ណាដែលផ្សងសំណាងណាហើយក៏បានចូលក៏បានប្រាប់ admin ម្នាក់មួយផងហ្នឹងហើយហើយមួយវិញទៀតរបស់ admin បងប្អូនណាបងប្អូនខ្លះគាត់យកទៅលេងម៉ោងផ្សេងក៏ចូលដែរឃើញគាត់ chat មកអញ្ចឹងណាគាត់ចូលបានម៉ោងផ្សេងម៉ោង9ម៉ោង10ឆាត់យន្តហូសូអញ្ចឹងទៅហ្នឹងហើយគាត់ថាថា admin មកដល់ទៅលើម៉ោងយួនម៉ោង4 6ទេតែបងយកទៅលេងម៉ោងផ្សេងក៏បានដែរអញ្ចឹងណាហ្នឹងហើយ OK អញ្ចឹងពី admin ទៅវិញគឺមានសុំពីបងប្អូនច្រើនទេណាហ្នឹងហើយសុំពឹងបងប្អូនម្នាក់មួយមកចុច subscribe លើ channel របស់ admin ដែលកំពុងឲ្យតម្រុយនេះហើយមួយវិញទៀតកុំភ្លេចចុច like លើវីដេអូផងហើយឥឡូវនេះ admin មានក្រុម Telegram មួយដើម្បីបងប្អូនចុច join ដើម្បីយកតម្រុយប្រចាំថ្ងៃរបស់ admin អញ្ចឹងណាហ្នឹងហើយ admin នឹងតម្លាក់ក្រុមហ្នឹងនៅក្នុង comment បងប្អូនអាច join ម្នាក់មួយបានហើយចុចម្នាក់មួយមកដើម្បីយកតម្រុយ admin ប្រចាំថ្ងៃយកទៅផ្សងសំណាងអញ្ចឹងណាបើអត់ដឹងលេខលេខអីអត់សូវមានសពអីចឹងណាអត់សូវមានយកសពច្រើន OK អញ្ចឹងអាច join ក្រុម admin បានហើយក្នុងក្រុម admin គឺមានមេគាត់ shop ក្នុងផ្ទាល់ដែរបងប្អូនអាចកត់លេបផ្ទាល់ជាមួយមេក៏បានដែរក្នុងហ្នឹងណាហ្នឹងហើយអាច chat លេងមួយ admin ក៏បានក្នុងហ្នឹងអាចលេងមួយបងប្អូនយើងក្នុងហ្នឹងក៏បានអាចតម្លាក់តម្លៃទៅវិញទៅមកអញ្ចឹងណាអាចពិភាក្សារឿងលេខបាន OK ក្នុងក្រុមនេះមានបងប្អូនយើងច្រើននៅក្នុងហ្នឹងដើម្បីចាំពិភាក្សាមួយបងប្អូនអញ្ចឹងណាOK អញ្ចឹងពី admin ទៅវិញក៏មានតែប៉ុណ្្នឹងទេសម្រាប់ថ្ងៃសម្រាប់ថ្ងៃហ្នឹងអញ្ចឹងអញ្ចឹងមកឲ្យខាត់ពេកយើងចូលទៅកាន់តម្រុយរបស់យើងតែម្ដងទៅសម្រាប់តម្រុយថ្ងៃទី22ខែ7ឆ្នាំ2026ហ្នឹងហើយអញ្ចឹងសុំម្ដងចឹង admin មានលេខអមាន2លេខនិងលេខធំលេខអយើងមាន2ខ្ទង់2លេខយើងមាន3ខ្ទង់និងលេខធំយើងមាន2ខ្ទង់បងប្អូនហ្នឹងហើយ OK អញ្ចឹងសម្រាប់លេខមុនដំបូងគេបើ admin គឺលេខលេខអចុះបងប្អូនដែរសម្រាប់បាន admin ដាក់នេះដាក់លេខផកគុតលេខ20គុតបងប្អូនហ្នឹងហើយសម្រាប់លេខអហ្នឹងហើយលេខអហ្នឹងហើយអញ្ចឹងសម្រាប់2លេខ admin មាន3ខ្ទង់ដែរសម្រាប់2លេខ admin លេខត្រេង admin ដាក់លេខ94 10គុតនិង47បងប្អូនហ្នឹងហើយ94 10គុត47អាចយកផ្សងសំណាងបានសម្រាប់ពី3លេខនេះ3ខ្ទង់ហ្នឹងហ្នឹងហើយអញ្ចឹងនៅចុងក្រោយរបស់ admin គឺលេខ3លេខ admin ដាក់លេខ9 11 991អធិស្ឋាន991និង567ឬក៏567នេះអាចយកផ្សងសំណាងបានហ្នឹងហើយមានទាំងពីរលេខទាំងលេខធំនេះបងប្អូនអាចគុណបន្ថែមបានណាគុណបន្ថែមបានដើម្បីភាគរយចូលកាន់តែច្រើនអញ្ចឹងណាហ្នឹងហើយអាចគុណបន្ថែមបានបើបងប្អូនទៅត្រីហ្មងវាភាគរយវាចូលតិចដែរវាចូលតិចណាវាអត់ដូចតែយើងគុណទេយើងគុណវាទោះជាខុសក្បាលខុសកន្ទុយឲ្យតែមានលេខក្នុងហ្នឹងយើងចូលហើយហ្នឹងអញ្ចឹងវាស្រួលអញ្ចឹងទៅតែអស់រៀងច្រើនគួរសមដែរហ្នឹងណាតែឲ្យបានចូលជឿខ្ញុំបងប្អូនឲ្យបានចូលគាត់ថាយើងគុណវាខ្លះអត់ចូលទេអាហ្នឹងស្ដាយហ្នឹងហើយ OK អញ្ចឹងពី admin វិញគឺមានតែប៉ុណ្្នឹងទេវីដេអូថ្ងៃនេះចាំជួបគ្នានៅថ្ងៃបន្តទៀតណាអរគុណច្រើនជំរាបលាទាំងអស់គ្នាហេហេ bye bye.